មូលហេតុដែលពេជ្រសូលីកាចុកកូនមុនរៀបការបាននៅក្នុងនេះគឺយើងឃើញថាពេជ្រសូលីកាបានបង្ហាញពីមូលហេតុដែលខ្លួនយកកូនមុនពេលរៀបការបានចឹងទៅតាមដានជាមួយនឹង ดาราสไตรรุ่งนี้สําหรับบ้านกูนประมาณเนี่ยได้มีมุกมอดกูเอาขนั้นกูเอาสลังกลางปีថ្ងៃที่ តែងតែបង្ហាញនិងបង្ហោះរូបភាពជួបជុំគ្រួសារនិងបង្ហាញរូបភាពកូនប្រុសឲ្យ បាននាងនឹងស្វាមីសម្រាប់ចិត្តថាយកកូនចេញក៏បានដែរពីព្រោះថាអ្នកទាំងពីរទើបតែភ្ជាប់ពាក្យហើយមិនទាន់បានរៀបការជាមួយនឹងគ្នានៅឡើយទេដូច្នេះមានកូនមុនពេលរៀបការបើតាមប្រពៃណីខ្មែរយើងមានការប្រកាន់ច្រើនណាស់ក៏ប៉ុន្តែនាងមិនអាចយកកូនចេញបាននោះទេតែនាងធ្វើអញ្ចឹងក៏បានដែរព្រោះនៅមិនទាន់មាននរណាដឹងនៅឡើយនោះទេតាក់ទងទៅនឹងជីវិតស្នេហារបស់ពួកគេ ក៏ប៉ុន្តែផ្លូវដែលនាងជ្រើសរើសគឺយកកូនព្រោះកូនជាកម្លាំងចិត្តមួយផ្នែកដ៏ធំសម្រាប់នាងនិងស្វាមីដូច្នេះនាងសួរឲ្យទស្សនិកជនថាឲ្យនាងយ៉ាងណាក៏បានដែរតែឲ្យនាងយកកូនចេញគឺធ្វើមិនបានទេបាទនេះគឺជាពាក្យសម្ដីរបស់ពេជ្រសូលីកានៅក្នុងការធ្វើបទសម្ភាសន៍ជាមួយនឹងស្រីហ្វាន់ផងដែរបាទនៅក្នុងនេះគឺមាន voice សម្លេងរបស់អ្នកនាងផងដែរបាទសុំទទួលស្នាមនៅ voice សម្លេងរបស់អ្នកនាងពេជ្រសូលីកាជាមួយនឹងឆ្នេតស្តែនអាប់របស់យើងខ្ញុំបន្តខ្ញុំគិតថាខ្ញុំនិយាយភាសាវាថាឲ្យវាហៀងពិបាកស្ដាប់តិចណាបាទបើសិនជាក្នុងពេលហ្នឹងពួកខ្ញុំសម្រេចចិត្តថាខ្ញុំអត់យកក៏បានដែរអញ្ចឹងណាបាទពីព្រោះដោយសារតែខ្ញុំទៅតែភ្ជាប់ពាក្យហើយទៅហើយទៅយកអត់ក៏បានការជាមួយគ្នាអញ្ចឹងដល់ពេលយើងមានកូនមុនការដឹងស្រាប់អីប្រពៃ
Phần tay ở phơi để phụ nhóm hở cứ nhóm rất còn chà vì phụ đích đích quát chỉ cầm lắng chất môi sầm nhập phụ nhóm hay nhóm bạn ai tự thương trong bàn chẳng ngờ nhóm xấu ai bong phôn tặng ở cái nĩa quạt cất tha nhóm phơi tập phơi bài mệt phần tay bờ ao nhóm hở bờ ao nhóm hở bờ bong quát nhóm nhóm phơi bài chà bờ tâm đang chịu vật rồi cái chụp chụp phim để chịu vật trang mình đang